ជំរាបសួរបាទពុកម៉ែបងប្អូនមិត្តភក្តិទាំងឡាយបាទទេជនចាស់ថ្មីថ្ងៃនេះហើយខ្ញុំសូមជំសវុតសូមធ្វើការណែនាំអចលនទ្រព្យមួយកន្លែងនៅក្នុងក្រុងបានលុងខេត្តរតនគិរីបាទអញ្ចឹងមុននឹងខ្ញុំចាប់ដើមសូមបងប្អូនអាចមើលទស្សនវិជ្ជាទូទៅនៅក្នុងបរិវេណនៃអាគារនេះគឺជាអាគារដែលកំពុងធ្វើអាជីវកម្មរាល់ថ្ងៃបាទនិយាយរួមគឺយើងអាចរកចំណូលបានប្រចាំថ្ងៃបាទបងប្អូនអាចមើលពីទស្សនវិជ្ជាទូទៅនៅក្នុងអាគារនេះយើងឃើញថាទីនេះមានទីធ្លាធំទូលាយបាទទីធ្លាធំទូលាយហើយបន្ទប់បាទបងប្អូនអាចមើលបន្ទប់ច្រើនបាទសម្រាប់ឲ្យបងប្អូនចូលមកចេះមានអំណងចង់ធ្វើអាជីវកម្មណាបន្តដោយសារម្ចាស់គាត់មានបំណងចង់បញ្ចេញអញ្ចឹងគាត់បានអនុញ្ញាតឲ្យពួកខ្ញុំនោះមកជួយធ្វើទីផ្សារជូនពួកគាត់ដើម្បីបានដឹងពីព័ត៌មានទាំងអស់នេះជូនដល់បងប្អូនហើយខ្ញុំបង្ហាញពីបន្ទប់បាទបងប្អូនអាចឃើញជាក់ស្ដែងហើយបន្ទប់ដែលខ្ញុំកំពុងថតនេះគឺមានច្រើននេះគឺនៅក្នុងជាន់លើតិចទៀតយើងនឹងចុះទៅជាន់ទៀតដែលស្ថានភាពគឺប្រហែលគ្នាទេបាទប្រហែលគ្នាទេជារួមគឺយើងឃើញថាក្នុងទីលានលំទូលាយមែនទែនហើយដោយសារតែអាគារនេះគឺយើងធ្វើមានថាប្រើប្រាស់ប្រចាំថ្ងៃអញ្ចឹងវានៅមានហៅថាស្អាតបាទមានថា clean នៅឡើយដែរបាទ clean បាទបងប្អូនហើយនេះគឺបន្ទប់មួយគឺទៅនេះបន្ទប់ក្រៅខេបាទយើងក្រៅខេហើយគេបើកជាអាជីវកម្មក្រៅខេអញ្ចឹងនៅសារដែរហើយបច្ចុប្បន្ននេះយើងឃើញថាស្ថានភាពវាមិនសូវជាអំណោយផលអញ្ចឹងហើយម្ចាស់ហើយអាគារនេះគាត់ត្រូវការបញ្ចេញដើម្បីយកទុនទាំងអស់ហ្នឹងទៅវិនិយោគលើតំបន់ផ្សេងណាបាទអញ្ចឹងគាត់តាមបញ្ចេញឥឡូវហើយទីផ្សារបច្ចុប្បន្នយើងឃើញអស់គ្នាថាជាឱកាសសម្រាប់ឲ្យបងប្អូនវិនិយោគបានបាទទីនេះដោយសារតែយើងឃើញថាស្ថានភាពបច្ចុប្បន្នសមជាមួយនឹងហើយតម្លៃទីផ្សារដែលកំពុងតែធ្លាក់ចុះនេះអញ្ចឹងតម្លៃដែលគេដាក់នេះគឺជាតម្លៃដែលក្រោមទីផ្សារសម្រាប់បងប្អូនវិនិយោគទៅថ្ងៃអនាគតអ្វីជាពិសេសនេះគឺយើងអាចរកចំណូលបានប្រចាំថ្ងៃបាទប្រចាំថ្ងៃដោយសារតែម្ចាស់គាត់បានធ្វើអាជីវកម្មប្រចាំថ្ងៃទេបាទទីនេះណាអញ្ចឹងបងប្អូនទិញហើយក៏អាចបន្តអាជីវកម្មដែរដោយដែលបងប្អូនឃើញពីការរៀបចំរបស់គាត់ហ្នឹងគឺស្អាតមែនទែនបាទស្អាតណាស់មានរបៀបរៀបរយយើងឃើញថាវាជាកន្លែងហុងស៊ុយបាទគេរៀបចំហុងស៊ុយហើយមើលជាក់ស្ដែងគឺថាអត់មានវាទុកចោលទេណាគឺអាគារដែលប្រើប្រាស់ប្រចាំថ្ងៃបាទប្រើប្រាស់អញ្ចឹងទីនេះគឺជាពេលវេលាដែលសមស្របសម្រាប់បងប្អូនដែលមានបំណងចង់ធ្វើអាជីវកម្មនៅទីតាំងនេះហើយទីតាំងនេះសោតបើសិនជាបងប្អូនអាចមិនអាចកែប្រែទៅជាសន្តាគារឬផ្ទះសំណាក់បានដូចគ្នាដោយសារតែបន្ទប់នេះច្រើនណាស់ហើយបងប្អូនអាចមើលឃើញជាក់ស្ដែងបន្ទប់នីមួយៗធំទូលាយបាទធំទូលាយហើយយើងអាចកែច្នៃសម្រាប់ការស្នាក់នៅភ្ញៀវចិត្តឆ្ងាយផ្សេងៗបាទអញ្ជើញមកដល់ទីនេះហើយនេះគឺខាងក្រោមបាទក្រោមនេះយើងអាចតិចទៀតយើងចុះទៅមួយជាន់ទៀតដើម្បីយើងមើលថាតើខាងក្រោមនេះវាមានអីខ្លះហើយយើងអាចធ្វើឲ្យបានថែមទៀតហើយបន្តទៀតខ្ញុំនឹងបង្ហាញពីខាងក្រោយនៃអាគារនេះតើមានអាគារមានស្ថានភាពយ៉ាងម៉េចដោយសារតែនៅទីនេះវាមានដីទំនេរហ្នឹងពីរកន្លែងទៀតបាទដីទំនេរនៅខាងក្រោយមានធំអញ្ចឹងជារួមដីនេះគឺទាំងអាគារទាំងដីទំនេរហ្នឹងវាទំហំប្រហែលជា2ហិកតាដែលជាទីតាំងដែលធំទូលាយដែលបងប្អូនអាចកែច្នៃទៅតាមគោលបំណងដែលយើងចង់កែលម្អណាបាទអញ្ចឹងបងប្អូនអាចកែលម្អឲ្យមកអាចមើលបន្ទប់នេះបាទបន្ទប់តើតែភ្លើងអត់មានបាទស្ថានភាពដីទីនេះខ្ញុំសូមបញ្ជាក់ដែរគឺវាជានៅក្នុងតំបន់គូរៀបគឺដីវាមានស្ថានភាពកលៈបាទមិញខាងមិញហ្នឹងខ្ញុំបានថតពីខាងលើនេះថតនៅក្នុងចន្ទទី2គេថាថ្នាក់ទី2បើកម្មចន្ទាគេថាកម្មចន្ទាចន្ទទី2នៃទី2បាទអញ្ចឹងក៏យើងមានបន្ទប់មួយចំនួនដែរហើយទីនេះខ្ញុំបង្ហាញពីខាងក្រោយពីព្រោះដីនេះក្រៅពីដីដែលសាងសង់អាគារក៏មានដីទំនេរ một môn khôngដែរបាទនេះគឺសឡុងបាទកន្លែងសម្
សម្រាប់យើងហូបចុកអីជាលក្ខណៈ personal របស់យើងណាបាទមិនជាហ្នឹងហើយយើងមើលទេសភាពខាងក្រោយបាទ Hello ចឹងអាហ្នឹងគឺដីទន្លេហ្នឹងឯងដីនេះបាទនៅផ្សារបាទអានេះគឺដីទន្លេដែលយើងជាខាងដើមហ្នឹងគឺដីពីរប្លង់ដែលជាដីទន្លេបងប្អូនអាចកសាងបន្ថែមបាទចង់ធ្វើអាគារហើយផ្ទះសំណាក់ផ្សេងបន្ថែមទៀតបានដូចគ្នាចឹងខាងមុខក្រៅអូខេឬមើលលេខកំសាន្តខាងក្រោយកន្លែងស្នាក់នៅកំសាន្តនេះទៅហើយនេះគឺជាឱកាសហើយបន្លែថ្លៃធ្នូវិញគឺក្រោមទីផ្សាររហូតដល់ 40% ណានៅទីនេះមកខាងនេះចឹងបងប្អូនដែលមានបំណងចង់ចាប់អារម្មណ៍មានបំណងចង់ធ្វើអាជីវកម្មជាផ្ទះសំណាក់សន្តាគារឬមួយកន្លែងកំសាន្តគឺទីនេះគឺស័ក្តិសមបាទកន្លែងកំសាន្តនេះគឺស័ក្តិសមសម្រាប់បងប្អូនអស់គ្នាបាទអញ្ចឹងព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងមកក្រុមការងារយើងតែមួយអតិព័ត៌មានហើយដូចជាអាចមកមើលផ្ទាល់ទីតាំងតែម្ដងសារតែចាស់គាត់បានផ្ដល់សិទ្ធិឲ្យពួកយើងក្នុងការជួយធ្វើទីផ្សារសម្រាប់ចែករំលែកព័ត៌មាននេះជូនមហាជនទូទៅដែលពិសេសគឺអាជីវករឬពាណិជ្ជករដែលគាត់ចង់វិនិយោគលើវិស័យសន្តាគារផ្ទះសំណាក់ឬមួយក៏កន្លែងកម្សាន្តគឺទីនេះស័ក្តិសមមែនទេបាទ